ផ្អើលប្រជាពលរដ្ឋជាច្រើនអ្នកផ្ទុះការតវ៉ាពាក់ព័ន្ធនឹងករណីរឿងដីធ្លីនៅឃុំស្វាយជែកស្រុករំដួលដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនប្រជាពលរដ្ឋមកពីភូមិច្រកស្គរនិងភូមិកណ្ដាលឃុំស្វាយជែកជាច្រើនបានផ្ទុះការតវ៉ាពាក់ព័ន្ធនឹងករណីរឿងដីធ្លីនៅសាលាឃុំស្វាយជែកស្ថិតនៅឃុំស្វាយជែកស្រុករំដួលខេត្តស្វាយរៀងយោងតាមការរៀបរាប់របស់ប្រជាពលរដ្ឋបានរៀបរាប់ឲ្យអ្នកសារព័ត៌មានយើងដឹងថាមានក្រុមឈ្មួញមកទិញដីរបស់ពួកគាត់ក្នុង1ហិកតាតម្លៃ5000ដុល្លារនៅក្បែរដីព្រែកទន្លេវៃកូអាងទឹកទន្លេវៃកូមានប្រជាពលរដ្ឋខ្លះបានលក់ទៅឲ្យក្រុមឈ្មួញនិងប្រជាពលរដ្ឋខ្លះទៀតមិនព្រមលក់ប្រជាពលរដ្ឋបានរៀបរាប់បន្តថាក្រុមដើរគៀកងប្រជាពលរដ្ឋឲ្យលក់ដីឲ្យក្រុមហ៊ុនរបស់ខ្លួនដែលមានឈ្មោះវុឌ្ឍនិងឈ្មោះខេមរាហើយក៏បានដើរគំរាមប្រជាពលរដ្ឋថាប្រសិនបើក្រុមហ៊ុនត្រូវការដីឲ្យបើមិនលក់គឺក្រុមហ៊ុនវោះយកតែម្ដងដោយមានសំណងអវ័យទាំងអស់ហើយដីណាដែលមិនលក់នោះខាងក្រុមហ៊ុនបិទផ្លូវតែម្ដងហើយមិនអោយធ្វើអ្វីនោះទេម្យ៉ាងមួយទៀតនោះការវាស់ដីគឺទឹកឡើងដល់ត្រឹមណាគឺវាស់ត្រឹមមាត់ទឹកបន្តទៅទៀតចំនួន100ម៉ែត្រយកតែម្ដងធ្វើអោយប៉ះពាល់ដីប្រជាពលរដ្ឋជាច្រើនគ្រួសារដែលពួកគាត់កាន់កាប់យូរណាស់ហើយព្រមទាំងមានបង្កាន់ដៃរៀងរៀងខ្លួនទៀតទៅប្រជាពលរដ្ឋក្តៅក្រហាយមិនសប្បាយចិត្តទូការតវ៉ានៅសាលាឃុំបែបនេះគឺដើម្បីឲ្យអាជ្ញាធរមេត្តាជួយដោះស្រាយរឿងពាក់ព័ន្ធករណីរឿងដីធ្លីនេះជុំវិញករណីប្រជាពលរដ្ឋលើកឡើងនេះដែរលោកមេឃុំស្វាយជែកបានប្រាប់សារព័ត៌មានឲ្យដឹងដែរថាលោកមិនស្គាល់ក្រុមហ៊ុននោះទេគ្រាន់តែដឹងថាគេរៀបចំរោងចក្រតម្លើងសូឡាមួយវិញទៀតមិនដូចអ្វីដែលពលរដ្ឋលើកឡើងនោះទេមានអ្នកណាយកដីរបស់ពួកគាត់នោះទេដោយគេកំណត់100ម៉ែត្រយកតែដីចំណីអាងទឹកទន្លេវៃកូដោយពលរដ្ឋមួយចំនួនមិនបានលក់ដូរនឹងគេទើបផ្ទុះរឿងបែបនេះទៅហើយប្រជាពលរដ្ឋនិយាយពន្លឺដើម្បីឲ្យសារព័ត៌មានបានចុះល្បីលោកបានបន្តថាចំពោះករណីឈ្មោះវុឌ្ឍនិងខេមរាលោកបានអះអាងថាមិនបានដើរគំរាមកំហែងប្រជាពលរដ្ឋដោយការលើកឡើងរបស់ប្រជាពលរដ្ឋនោះទេនៅក្នុងការរៀបចំដីឲ្យក្រុមហ៊ុននោះគឺលោកបានហៅប្រជាពលរដ្ឋមកប្រជុំហើយចំពោះលោកមីសារ៉េតអនុប្រធានការិយាល័យរៀបចំដែនដីនគររូបនីយកម្មសំណង់និងភូមិបាលស្រុករំដួលបានប្រាប់សារព័ត៌មានយើងដឹងដែរថាចំពោះដីអាងទឹកទន្លេវៃកូមានទីតាំងខាងលើនេះលោកបានចុះវាស់មិនប៉ះពាល់ដល់ដីប្រជាពលរដ្ឋនោះទេហើយអ្វីដែលថាយកដីទៅមុខ100ម៉ែត្រនោះគឺជារឿងរបស់ក្រុមហ៊ុនលោកមិនបានដឹងនោះទេចំណែកឯលោកសុខារាមអភិបាលស្រុករំដួលបានប្រាប់សារព័ត៌មានឲ្យដឹងដែរថាលោកមិនទាន់ដឹងនោះទេដោយលោកជាប់ប្រជុំនៅភ្នំពេញបើតាមករណីនឹងលោកមេឃុំបានរាយការណ៍មកថាក្រុមហ៊ុនគាត់តែគ្រោងទេអ្នកណាលក់ក៏លក់ទៅអ្នកណាមិនចង់លក់ក៏ហើយទៅប្រជាពលរដ្ឋពួកគាត់ចង់ឲ្យទិញដល់មាត់ទឹកដីរបស់គាត់ធ្លាប់អាស្រ័យផលតែខាងក្រុមហ៊ុនគេមិនទិញនោះទេដោយចេញពីមាត់ទឹក100ម៉ែត្រទៅក្រុមហ៊ុនទិញប្រជាពលរដ្ឋគាត់ចង់លក់ជារឿងរបស់ពួកគាត់នេះជាដំណឹងដែលលោកកំពុងឲ្យមេឃុំដោះស្រាយហើយចំពោះដីចំណីព្រែកគ្មានអ្នកណាយកបាននោះទេបើពលរដ្ឋគាត់អាស្រ័យផលក៏អាស្រ័យផលទៅព្រោះថាដីនឹងលក់មិនបាននោះទេលោកបានបន្តថាចំពោះរឿងដែលពលរដ្ឋមិនព្រមលក់នោះខាងក្រុមហ៊ុនពាត់យកដីគឺមិនអាចទៅរួចនោះទេទោះយ៉ាងណាក្តីបងប្អូនប្រជាពលរដ្ឋសំណូមពរដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់មេត្តាចុះពិនិត្យរឿងរ៉ាវដែលបងប្អូនប្រជាពលរដ្ឋលើកឡើងខាងលើនេះផងបងប្អូនប្រជាពលរដ្ឋមានសង្ឃឹមជឿជាក់លើអៃដាមម៉ែនវិបុលអភិបាលខេត្តស្វាយរៀងអៃដាមតែងតែដោះស្រាយរាល់បញ្ហាប្រឈមនានាដូចជូនប្រជាពលរដ្ឋកន្លងមកពួកគាត់សង្ឃឹមយ៉ាងមុតមមថាអៃដាមនឹងដោះស្រាយជូនប្រជាពលរដ្ឋដែលកំពុងជួបទុក្ខលំបាកនេះជុំវិញករណីខាង
ลอนี่ได้องกับเพียบซาปอร์มินยิงโรงจำสอบไซบันโตบันโตปรสันบาเมียนกาปนยุลบันไทม์ปีอาญาโทหรือสวามัยเพียกีแปะปอนแตงอ้อตามใบออยโปรดอ้อมันเตลสองไซโลกตำแหน่งระบบโลกเนี้ยตามระยะแอปซาตมเนิร์ฟจุ่มน้ำตำตายมาเผยประบุนดาราตายปนนกขนมวยไข่โลกเนี้ยหนังโลกได้คลังจิงมนเทวดงเมียนแอปซาตมเนิร์ฟเนื้อขนมได้จังโลกเอาไว้กองเงี้ย